Sri Saksi Sbong, Chia Bot Trai Tih Pi, Robot Luk Tak Sbong, Nâng Nẹ Mà Niêng Soi Prang Vang, Đại Chia Korom Preh Nhiệt Tập Vong Tăng Pi Ra Chà Kao Sâm Tạch Preh Si Svat Mà Lê. Đòi Sâm Tạch Preh Vô Ri Chà Ni Niệt Vắn, Preh Bà Rom Ri Chà Miết Đa Bằng Cát, Nây Sâm Tạch Preh Si Svat Mà Ni Vong, Chia Bong Sri Bằng Cát Robot Luk Tak Uj, Đại Trời Chia Chí Ta Bằng Cát Robot Luk Sri. អាយុបានដប់ឆ្នាំឪពុករបស់លោកស្រីបានបញ្ជូនលោកស្រីឲ្យទៅសិក្សានៅប្រទេសបារាំងហើយបានវិលត្រឡប់មកវិញនៅក្នុងឆ្នាំ1964លោកស្រីក៏បានចូលបម្រើការនៅក្នុងជើងអាកាសចរឆេកូស្លូវ៉ាគីតួនាទីជាអ្នកបម្រើលើយន្តហោះនៅឆ្នាំ1969នៅពេលដែលលោកស្រីកំពុងបម្រើការជានារីបម្រើលើយន្តហោះផលិតករបារាំងដល់ល្បីឈ្មោះម៉ាក់សេកាមូសបានអញ្ជើញលោកស្រីសម្ដែងជាតួក្នុងខ្សែភាពយន្តរឿងបាក់សៃឋានសួគ៌ដែលភាពយន្តនេះបានផ្សព្វផ
តាំងពីពេលនោះមកលោកស្រីបានបោះជំហានប្រឡូកក្នុងវិស័យនេះរហូតល្បីសរសើរយ៉ាងខ្លាំងមហាទស្សនិកជនខ្មែរក៏ស្ងើចសរសើរស្រឡាញ់និងចូលចិត្តការសម្ដែងដែលប្រកបដោយបច្ចេកទេសបែបធម្មជាតិលើភាពសង្ហានៃការសម្ដែងតួស៊ីវិល័យលោឆាយនិងតួការឆ្នាឆ្នើមគ្មានគូប្រដូចបានតាមរយៈខ្សែភាពយន្តជាច្រើនដូចជារឿងមរណៈមាតារឿងមាយើងស្រមោលនាងអក្ខរាវិលវិញណាបងសែនទីរុនបាក់សៃចាក់មេឃព្រះថោងនាងនាគនាងនាគត្រាច់ចរលលោកញីឈ្មោលពិជ័យវង្សាផ្កាយដុះកន្ទុយព្រះលក្ខិណវងនាងព្រៀមកេសរក្បូនអណ្ដែតនិងរឿងពស់កេងកងជាដើមនៅឆ្នាំ1964លោកស្រីបានជាប់ជាបវរកញ្ញាលេខ3ក្នុងពិធីប្រឡងភាពសង្ហានៃរថយន្តក្នុងមហោស្រពភាពយន្តក្រុងកែបដោយព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះប្រមុខរដ្ឋទ្រង់ប្រទានទានពានរង្វាន់ដោយផ្ទាល់ព្រះអង្គនៅក្នុងឆ្នាំ1965លោកស្រីត្រូវបានផលិតករបារាំងមួយរូបជ្រើសរើសយកលោកស្រីសម្ដែងក្នុងខ្សែភាពយន្តដ៏ល្បីល្បាញមួយមានចំណងជើងថាករណីយកិច្ច317ដែលភាពយន្តនេះបានទទួលពានរង្វាន់មាសនៅក្នុងមហោស្រពពិភពលោកនាទីក្រុងកាននៅក្នុងឆ្នាំ1968លោកស្រីបានចូលរួមតំណាងសិល្បករខ្មែរក្នុងពិធីទទួលតារាភាពយន្តហុងកុងនៃផលិតកម្មឆៃធីក្នុងការរៃអង្គាសថវិកាចូលហັບមូលនិធិកាត់កបាត់ក្រហមខ្មែរក្រោមព្រះរាជតម្រិះរបស់សម្ដេចព្រះមហាក្សត្រីមុនីនាថស៊ីហនុកាលទ្រង់គង់ជាអ្នកមានៀងនៅឆ្នាំ1969លោកស្រីបានទទួលពានរង្វាន់មាសផ្នែកសម្ដែងតួនារីដ៏ស្រស់ឆើតឆាយពីមហោស្រពភាពយន្តជាតិលើកទី1ទន្ទឹមនឹងនេះលោកស្រីបានទទួលមហាកិត្តិយសដ៏ខ្ពង់ខ្ពស់បំផុតពីព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុប្រោសប្រជាទានលោកស្រីសម្ដែងជាតួឯកក្នុងខ្សែភាពយន្តស្នាព្រះហស្តរបស់ព្រះអង្គផ្ទាល់ចំនួន3រឿងគឺរឿងអប្សរារឿងវាសនាអកុសលនិងរឿងរស់ដោយសប្បាយដែលលោកស្រីសម្ដែងជាតួឯកនៅខែមករាឆ្នាំ1975លោកស្រីបានចាកចេញពីមាតុភូមិមករស់នៅប្រទេសបារាំងរវាងឆ្នាំ1964ដល់ឆ្នាំ1975លោកស្រីបានសម្ដែងខ្សែភាពយន្តបានជិត200រឿងហើយខ្សែភាពយន្តមួយចំនួនរបស់លោកស្រីបានដាក់បញ្ចាំងនៅតាមបណ្ដាប្រទេសមួយចំនួនក្នុងពិភពលោកពិសេសក្នុងទ្វីបអាស៊ីដូចជាប្រទេសថៃចិនសិង្ហបុរីម៉ាឡេស៊ីឥណ្ឌូនេស៊ីឡាវវៀតណាមតៃវ៉ាន់ហុងកុងជាដើម